ព្រឹកថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019អាយ៉ដាមម៉ាតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមដំណើរដោយសមាជិកក្រុមប្រឹក្សាខេត្តលោកអភិបាលរងខេត្តមេបញ្ជាការកងកម្លាំងប្រដាប់អាវុធទាំង3ប្រធានអនុប្រធានមន្ទីរមួយចំនួនក្នុងខេត្តនិងលោកអភិបាលស្រុកបាកានបានចុះជួបសន្និសីទសម្ដាលសួរសុខទុក្ខបងប្អូនអាជីវករផ្សារចំនួន2កន្លែងគឺផ្សារបឹងខ្នានិងផ្សារបាកានក្នុងគោលបំណងចង់ដឹងពីសុខទុក្ខនិងបញ្ហាប្រឈមនានាក្នុងការលក់ដូរប្រចាំថ្ងៃរបស់បងប្អូនអាជីវករអាយ៉ដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់សូមឲ្យអ្នកមកការភេសីផ្សារទាំងពីរកន្លែងចាប់ពីពេលនេះតទៅមិនត្រូវយកលុយភេសីលោកតាលោកយាយដែលគាត់លក់បន្លែតាមកញ្ជើល្អីបន្តិចបន្តួចសម្រាប់ដោះស្រាយជីវភាពប្រចាំថ្ងៃនោះទេអាយ៉ដាមក៏សូមឲ្យលោកអភិបាលស្រុកអាការត្រូវរៀបចំជួសជុលផ្សារតប្រព័ន្ធលូនិងបំពាក់កាមេរ៉ាសុវត្ថិភាពនៅជុំវិញផ្សារដើម្បីមើលកំណត់មុខសញ្ញាក្រុមចោរប្លន់និងជនខិលខូចមួយចំនួនដែលមានសកម្មភាពមិនល្អមកលើបងប្អូនអាជីវករយើងអាយ៉ដាមសូមឲ្យបងប្អូនអាជីវករលក់ដូរទាំងអស់ស្រឡាញ់រាប់អាននិងយោគយល់គ្នាទៅវិញទៅមកត្រូវចេះទុកដាក់សម្រាមនិងកាកសំណល់រឹងរាវឲ្យមានរបៀបរៀបរយដើម្បីមានអនាម័យនិងបរិស្ថានល្អជាមួយគ្នានេះត្រូវដឹងគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបើគ្មានសម្ដេចទេក៏គ្មានវត្តមានរបស់អាយ៉ដាមនៅទីនេះដែរហើយអ្វីដែលយើងមានសពថ្ងៃនេះគឺដោយសារគុណថ្ងៃ7មករាឆ្នាំ1979នាំឲ្យប្រទេសជាតិមានសុខសន្តិភាពពេញបរិបូរណ៍បើប្រទេសជាតិមានសង្គ្រាមយើងមិនអាចកសាងអ្វីបានទាំងអស់ដូច្នេះយើងត្រូវនាំគ្នាថែរក្សាសន្តិភាពដែលមានសពថ្ងៃនេះឲ្យនៅគង់វង្សជារៀងរហូតដើម្បីផ្ដល់ឱកាសឲ្យរាជរដ្ឋាភិបាលបន្តការអភិវឌ្ឍកាន់តែរីកចម្រើនថែមទៀតពីមួយឆ្នាំទៅមួយឆ្នាំដោយមើលឃើញពីការលំបាកជាក់ស្ដែងអាយ៉ដាមអភិបាលខេត្តក៏បានជូនថវិកាបន្តិចបន្តួចដល់ជនចាស់ជរាដែលលក់បន្លែត្រីសាច់តាមគញ្ជើល្អីដោះស្រាយជីវភាពប្រចាំថ្ងៃផងដែរបន្ទាប់មកអាយ៉ដាមអភិបាលខេត្តនិងប្រតិភូរួមដំណើរបានចុះទៅពិនិត្យមើលការសាងសង់អគារសិក្សាព្រមទាំងជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅអនុវិទ្យាល័យតាឡូដោយបានផ្ដាំផ្ញើដល់គ្រូក្មួយទាំងអស់ត្រូវខិតខំរៀនសូត្រឯបានពូកែធ្វើជាកូនល្អសិស្សល្អមិត្តល្អជៀសឲ្យឆ្ងាយពីគ្រឿងញៀននិងកុំប្រព្រឹត្តអំពើអបាយមុខផ្សេងៗដែលសង្គមស្អប់ខ្ពើម